សួស្តីនៅថ្ងៃដែលបានឃើញនៅតាមវីដេអូអញ្ចឹងឥឡូវហ្នឹងយើងមកធ្វើ banana bread ញ៉ាំសម្រាប់ខ្ញុំវាជាលើកទី1ដែរដែលខ្ញុំធ្វើ banana bread សម្រាប់គ្រឿងផ្សំដែលធ្វើ banana bread នេះគឺស្រួលមែនតើគ្រាន់តែត្រូវការចេកទុំចូលមក smash វាត្រូវការប៊ឺហើយយើងយកប៊ឺទៅរំលាយបើយើងអាចស្មានទៅតាមបរិមាណសមរម្យបានហើយសម្រាប់ ingredient បន្ទាប់គឺពងមាន់យើងត្រូវការពងមាន់1គ្រាប់បន្ទាប់មក ingredient ដែលយើងត្រូវការមានដូចជាម្សៅជាប្រភេទម្សៅធ្វើនំស្ករក្រហម baking soda ជាមួយនឹងអំបិលបន្ទាប់ពីខ្ញុំបានរំលាយប៊ឺហើយខ្ញុំត្រូវការស្ករក្រហម1ខាប់ដាក់វាលាយចូលប៊ឺហ្នឹងឲ្យវារលាយជាមួយគ្នាហើយយើងត្រូវការម្សៅចំនួន2ខាប់យើងយកកន្ទ្រង់មករែងម្សៅយើងផងដើម្បី make sure ថាម្សៅយើងគឺម៉ត់ល្អយើងបន្ថែមជាមួយនឹងអំបិលស្លាបព្រាកាហ្វេជាមួយនឹងម្សៅ baking soda មួយស្លាបព្រាកាហ្វេបន្ទាប់ពីយើងបានម៉េចម្សៅជាមួយនឹងអំបិលហើយ baking soda ហើយយើងទុកម្សៅមកលើសិនហើយយើងងាកទៅមើលប៊ឺជាមួយនឹងស្ករក្រហមដែលយើងបានលាយអំបាញ់មិញបន្ទាប់ពីឃើញថាប៊ឺជាមួយនឹងស្ករក្រហមយើងបានរលាយចូលគ្នាល្អហើយយើងចាក់ល្បាយនឹងចូលទៅក្នុងចានចេករបស់យើងដោយឃើញថាល្បាយខាងលើបានចូលសក់គ្នាល្អហើយកុំភ្លេចថែមពងមាន់មកគ្រាប់ផងបន្ទាប់ពីដាក់ពងមាន់ហើយយើងមិនទៅមិនវាចូលសក់ហើយយើងអាចដាក់វាចូលទៀតបានសម្រាប់ម្សៅយើងចាក់ម្ដងបន្តិចរហូតដល់អស់ដូច្នេះល្បាយយើងគឺ ready ហើយអញ្ចឹងយើងយកថាសមកចាក់ល្បាយយើងចូលដើម្បីដាក់ដុតក៏ប៉ុន្តែខ្ញុំមិនជាអ្នកជំនាញធ្វើនំទេអញ្ចឹងអ្នកទាំងអស់គ្នាអាចសើចមើលបន្ថែមទៀតបានខ្ញុំបែរជាធ្វើទៅអាចនឹងមានចន្លោះល្បាយយើងគឺដាក់ចូលក្នុងថាស ready អស់ហើយអញ្ចឹងឥឡូវហ្នឹងគឺយើងយកនំយើងទៅដុតសម្រាប់ការដុតនំគឺខ្ញុំផលកម្ដៅ180សម្រាប់រយៈពេល30នាទីកំឡុងពេលរងចាំហ្នឹងគឺជាពេលដែល excited មែនតើអត់ដឹងថា result វាចេញមក fail ឬក៏ success ទេដោយសារតែវាជាលើកទី1ដែលខ្ញុំធ្វើ banana bread ហ្នឹងប៉ុន្តែខ្ញុំប្រាប់ខ្លួនឯងថាបើខ្ញុំមិនដែលនឹងព្យាយាមសាកល្បងផងតែខ្ញុំអាចនឹងច្បាស់ថាវា fail ឬក៏ success បានដោយរបៀបណាសម្រាប់នំ banana bread ដែលខ្ញុំធ្វើលើកទី1គឺវាជោគជ័យហើយអ្នកទាំងអស់គ្នាមានរឿងអីដែលខ្លួនឯងចង់ធ្វើប៉ុន្តែខ្លាចនឹងសាកល្បងអត់អញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាព្យាយាមសាកល្បងធ្វើសិនមុនពេលដែលអ្នកទាំងអស់គ្នាគិតថាអ្នកទាំងអស់គ្នាធ្វើវាអត់បានទេប៉ុន្តែត្រូវតែព្យាយាមធ្វើអស់ពីសមត្ថភាពឆ្នាំ2024នេះគួរតែធ្វើអីដែលខ្លួនឯងចង់ធ្វើសាកល្បងអីថ្មីដែលខ្លួនឯងគួរតែគិតថានឹង experience នៅក្នុងជីវិតមួយនេះត្រឡប់មក banana bread ខ្ញុំវិញសម្រាប់រសជាតិខ្ញុំគិតថាវាឆ្ងាញ់សម្រាប់អាហារពេលព្រឹកឬក៏ some snack នៅពេលរសៀលបើសិនជាអ្នកទាំងអស់គ្នាធ្លាប់ធ្វើ banana bread រួចហើយ recipe វាខុសប្លែកពីរបស់ខ្ញុំកុំភ្លេច drop នៅក្នុង comment ផងខ្ញុំនឹងព្យាយាមសាកល្បងធ្វើអីដែលថ្មី